ក្រុមប្រឹងគ្រោះម្នាក់ជាមនុស្សកត្រូវបានអ្នកធ្វើការជាមួយគ្នាបបួលផឹកស៊ីឲ្យស្រវឹងរួចក៏ធ្វើសកម្មភាពប្លន់សម្លាប់យកម៉ូតូនិងខ្សែកហើយកាន់តែសាហាវជាងនេះទៀតជនល្មើសក៏បានកួរយកធ្មេញមាសរបស់ជនរងគ្រោះថែមទៀតផងតែអំពើប្រិយផ្សែងនេះត្រូវបានកម្លាំងនគរបាលបើកប្រតិបត្តិការតាមចាប់ជនសង្ស័យចំនួន5នាក់ក្នុងនោះមានស្រីម្នាក់ផងដែរហេតុការណ៍ដ៏សាហាវនេះបានកើតឡើងក្នុងខ្ទមមួយកន្លែងនៅកណ្